ព្រឹត្តិការណ៍សមរិទ្ធិអង្គរដែលត្រូវបានគេស្គាល់ថាជាពេលវេលាដែលព្រះអាទិត្យរះចំពីលើកំពូលប្រាសាទអង្គរវត្តនិងចាប់ផ្ដើមបង្អួតភាពស្រស់ស្អាតចែងចាំងម្ដងទៀតហើយចាប់ពីស្អែកនេះពោលគឺចន្លោះថ្ងៃទី 22 មីនាដល់ថ្ងៃទី 23 ខែមីនាអំឡុងម៉ោង 5 ព្រឹកដល់ម៉ោង 7 ព្រឹកនេះបើតាមការផ្សព្វផ្សាយរបស់ក្រសួងទេសចរណ៍នៅព្រឹកថ្ងៃទី 19ជីវិតកាន់តែរីករាយកាន់តែរស់រវើក ព្រឹត្តិការណ៍សមរិទ្ធិអង្គរឆ្នាំ2024នេះក្រសួងទេសចរក៏មានរៀបចំការប្រកួតប្រជែងរូបថតសមរិទ្ធិអង្គរអច្ឆរិយៈផងដែរដែលអនុញ្ញាតឲ្យភ្ញៀវទេសចរជាតិអន្តរជាតិព្រមទាំងមហាជនទូទៅអាចចូលរួមប្រកួតថតរូបស្អាតៗក្នុងព្រឹត្តិការណ៍នេះក្នុងនោះក្រសួងទេសចរបានត្រៀមរង្វាន់ជូនដល់អ្នកដែលប្រឌិតរូបភាពបានស្អាតជាងគេក្នុងព្រឹត្តិការណ៍នេះផងដែរចាប់ពី1លានរៀលដល់3លានរៀលដោយរួមទាំងលិខិតសរសើរ គួរជម្រាបដែរថាការប្រគួតប្រជែងរូបថតសមរិទ្ធិអង្គរអច្ឆរិយៈនេះក្រុមការងាររបស់ក្រសួងនឹងជ្រើសយករូបថតដែលស្អាតជាងគេចំនួន 10 សន្លឹកដើម្បីផ្សព្វផ្សាយនៅលើគេហទំព័រនិងប្រព័ន្ធផ្សព្វផ្សាយនានារបស់ក្រសួងទេសចរហើយក្នុងចំណោមនោះមានតែជ័យលាភី 3 រូបប៉ុណ្ណោះដែលទទួលបានប្រាក់រង្វាន់ចំណែកឯការប្រគួតប្រជែងរូបថតគឺតម្រូវឲ្យរូបថតដែលចូលរួមប្រកួតជារូបថតដែលថតដោយផ្ទាល់ហើយអ្នកចូលរួមមានពេល 5 ថ្ងៃដើម្បីធ្វើការផ្ញើរូបថតរបស់ខ្លួនចូលរួមប្រកួតពោលគឺចាប់ពីថ្ងៃទី 20 ដល់ថ្ងៃទី 25 ខែមីនាឆ្នាំ 2024